Adam Dedan Munivan គឺជាកុមារដែលកើតមុនសម័យខ្មែរក្រហមតែនៅភ្នំពេញហើយត្រូវបានចំលៀសទៅរស់នៅឯស្រុកស្រីសន្ធរខេត្តកំពង់ចាមម្ដាយលោកត្រូវបានខ្មែរក្រហមសម្លាប់តាំងពីលោកនៅកុមារតូចម្លេះបានលោកបន្តជាជីវិតកុមារកំប្រាម្ដាយជាមួយនឹងជីតាក្រោយពីសម័យខ្មែរក្រហម លោកលំទៅលោកបានចូលសិក្សាជាបន្តបន្តរហូតចប់បណ្ឌិតច្បាប់បណ្ឌិតគ្រប់ក្រងសាធារណៈអនុបណ្ឌិតផ្នែកសេដ្ឋកិច្ចនិងផ្សេងផ្សេងជាចំនួនទៀតរួមទាំងបានប្រឡូកក្នុងវិស័យពាណិជ្ជកម្មតាំងពីឆ្នាំ2000មកម្លេះប៉ះរហូតមកដល់ពេលបច្ចុប្បន្ននេះយើងអាចនិយាយបានថាលោកគឺជាបុគ្គលមួយរូបដែលទទួលបានច وق ចិត្តក្នុងវិស័យចំនួននេះ អឺនិងជាគ្រូមលោកមិនមែនកើតនៅក្នុងត្រកូលដែលមានទ្រព្យសម្បត្តិស្ដុកស្ដំនោះទេនៅក្នុងការចាប់ផ្ដើមជីវិតរហូតមកដល់ពេលនេះដូច្នេះថាតាអេដាមបណ្ឌិតតាន់មនិវ័នមានទំលាប់សន្សំប្រាក់ការចាត់ចែងសាច់ប្រាក់យ៉ាងណាបើយើងនឹងស្វែងយល់ពីអេដាមអេដាមនឹងចែករំលែកពីពិសេសនឹងមានទស្សនៈទាន សំខាន់សំខាន់មួយចំនួនទៀតជួននេះកញ្ញាលោកស្រីព្រៃមិត្តបានស្ដាប់បានឆ្វេងយល់បាទឥឡូវនេះខ្ញុំបាទសូមជួនសំណួរទី1អੈដាមបាទតាំងពីក្មេងមកអੈដាមមានទំលាប់សន្សំប្រាក់តាំងពីអាចថាក្រៅផ្ទះក្មេងក្រុមយុវបុបនៅក្នុងសម័យក្មេងកងគ្មានអ្នកណាអាចនឹកសំយល់បានទេបាទសូមចេញអੈដាមបាទអូជាបឋមសូមគោរពអូនរុគង្គហើយនឹងក៏ដូចជាអគ្គនតវជុស្រីផងហើយនឹងសមាជិកចូលអ្នកស្ដាប់ទាំងអស់គ្នាបាទសំទោសទីផងដែលជួយ ដ <coughs> ែលតាមម <laughs> der... tha... ta... ter... tha... ានមុននេះមានកម្មវិធីមួយជាមួយអ្នកបញ្ញាកិត្តមេញយើងមានកម្មវិធីមួយជាមួយសមាគមដឹកកូនបាទបាទតែប៉ុតទៅបើយើងមើលពីមនុស្សខ្ញុំគេថាមនុស្សមានធម្មជាតិផុសមរុសមួយដែលអាចថាភាពអាចថាមិនហ៊ានថាឆ្លាតទេក៏ប៉ុន្តែអាចថាជីមនុស្សមានគេហៅថាដងពីធម្មជាតិយើងដឹងថាធម្មជាតិផុសមនុស្សបើមិនជាមិនបានធានទេមនុស្សមានដងផុសមនុស្ស ប <Ce> <and> <inrowee> ាទមានដងជាអ្នកកាឡាមានដងជាអ្នកសិល្បៈមានដងជាអ្នកធ្វើពាណិជ្ជកហើយអីហ្នឹងទៅហើយខ្លះក៏មានដងជាអ្នករិទ្ធិការតាំងពីក្មេងមកបាទសួរថាយើងបានឌាននេះពេលនោះយើងអត់តាន់បានឌានទេអញ្ចឹងបើយើងមើលទៅដំណាក់កាលទី2វិញគឺមនុស្សជាងកាលពេលដែលបានឌានហើយយើងមានការផ្លាស់ប្ដូរបាទយើងមានការផ្លាស់ប្ដូរអញ្ចឹងនៅក្នុងចុងក្រោយនឹងខ្ញុំនឹងជួនជា បបិស altz ខ្លះហើយនឹងការណែនាំខ្លះវាមាន state មួយពី5ទៅដល់ចុងក្រៅវាជាស្អីអញ្ចឹងបាទពេលហ្នឹងគឺយើងខ្ញុំនៅក្មេងកាលនោះយើងបែកពលពតមកខ្ញុំអាយុ3 4ឆ្នាំបាទទូចមែនតែនហើយយើងមិនដឹងនំពឹងអីទេពេលនោះគឺប្រទេសយើងគឺអ្នកណាក៏ក្រអ្នកណាក៏អត់អីហូបបើនិយាយមែនតែនយើងមិនហើយថាក្រគេហៅថាអត់អីហូបបាទអត់អីហូបហើយជាភាសាបរហាគ្នាដល់ពេលអញ្ចឹងទៅមិនដឹងថា បន្តអ្នកណាទេពលសង្គមយើងឆ្លងកាត់សង្គ្រាមយើងមកគឺបែបហ្នឹងមកអញ្ចឹងនៅក្នុងពេលដែលខ្ញុំនៅរៀនហ្នឹងគឺខ្ញុំនៅសាលាបឋមសិក្សាព្រៃតំបោកបាទពេលហ្នឹងខ្ញុំប្រវត្តិតិចតិចគឺមិនដំបងនៅបឋមសិក្សាព្រៃតំបោកហើយបានកឡមកអឺផុតបឋមខ្ញុំចូលទៅមកជុំមកជុំសិក្សាបាទនឹងចូលទៅមកជុំសិក្សានៅអឺ នៅ Big Board ទីនធនឯងគំណិតឯងបាទហើយប hmm. ានបន្តមកគឺមិនមិនម៉េន no េជោត cool ើអនុវិទ្យាល័យបានបន្តទៅវិទ្យាល័យនៅសាជាតិមុកបាទអញ្ចឹងពេលដែលខ្ញុំរៀននៅសាលាភ័យតពុកនឹងនិយាយមែនតែនទៅគឺកាលនោះរៀនថ្នាក់ទី2ទី3នឹងឯងបាទហើយខ្ញុំចាំថានិយាយខ្ញុំស្រាប់បានឲ្យឈ្មោះមជាមជានឹងឆ្លាប់ហើយហើយគាត់ឲ្យលุยខ្ញុំចាយមកព្រឹកត5កទេបាទ5កហើយ5កនឹងអាចហូបអំពៅអត់ពវបើហូបបវអត់អំពៅអាចជាងកហូបខ្វាត់ហូបអីយ៉ាងទៅ នឹងអីពេលហ oh. oh. ្ន <McClellanCS> ឹងខ្ញុំត្រូវច <mitions> <for onun marching> ាំថាខ្ញុំដូចជាចាប់រានធัวជីវកម្មបាទផ្នែកទួចមួយគឺខ្ញុំកំណត់ហ្នឹងគឺឲ្យចេះរកតែម្ដងកាននៅសាលាបឋមនឹងឯងគឺខ្ញុំលក់ស្ករក្របបាទបាទខ្ញុំចាំកំប៉ុង Gigo នេះហើយលក់ស្ករក្របជំនាន់ហ្នឹងគឺខ្ញុំចាំថ្លៃដើមខ្ញុំទិញអស់ប្រហែលជា30រៀលលុយខ្មែរបាទបើយើងឧបមាចោះថា30រៀលជំនាន់ហ្នឹងស្មើ30ដុល្លារហើយចោះបាទបាទ តើពលុតើមកថ្ងៃទេបងប្អូនលោកគុំបាទលក់តើមកថ្ងៃគាត់ខ្ញុំលក់បាន97រៀលនេះចាំអូបាទចំណាញ់មួយគុណនឹង3បាទហើយអាស្កហ្នឹងទៅសលប្រកដាលទៀតបាទព្រោះយើងទិញជីកាចប់មកហើយយើងទៅលក់រាយនោះលក់រាយបាទលក់រាយមួយកាក់២កាក់ស្រាប់ថាចំលក់ដូចចំណាញ់ច្រើនម្លេះបាទក៏បើកើតតែជីស្កលក់ស្កហ្នឹងទៅចុងក្រោយមកក៏លក់នំតាមទៀតបងអាលបស្កហ្នឹងជោគជ័យក៏លក់នំ កាន់យទិលក់ក្នុងថ្នាក់ហ្នឹងអើលក់នៅផ្ទះក្នុងសាលាបាទលក់ក្នុងសាលាគេងឯងយីតេខ្ញុំគាត់ថាដូចជាយើងមនធានថាឆ្លាតទេពេលនោះប៉ណ្ណៃយើងអាចថាដងធម្មជាតិភពមនុស្សបាទដងធម្មជាតិភពមនុស្សគ្មានពីណាប្រកបប្រជាអីទេកាន់នោះប៉ាគូរត់កណូតទៅខ្ញុំមកឃើញស្ក ੋਰ នឹងពេញទាំងត្បောင်ទាំងត្បောင်ថតថោកនេះទៅស្ក ੋਰ ចំនួនហ្នឹងគឺមានស្ក ੋਰ វៀតណាមមានស្ក ੋਰ ថៃក្នុងផ្លែយើងមិនទាន់ចេះធ្វើស្ក ੋਰ ផងទេមានអីអស់ឯងធ្វើស្ក ੋਰ ខ្លះដែរបាទបាទ ស pues ្កលដងស្កលដងបានស្កលកងដងហើយន so anyway, so ឹងអ <tôi ាស so ្កលរៀងឆ្នូតៗណាហើយនឹងអាស្កលរៀងដើមវិញវិញយ៉ាងហ្នឹងហើយបើស្កលល្អជាងហ្នឹងមានស្កលទៀងហើយស្កលទៀងក៏ទៀងហ្នឹងនៅចាំច្បាស់ហើយក៏ទៅសាលាអនុវិទ្យាល័យនៅព្រៃពោសុកសេរនធរហ្នឹងឯងទៅទៀងអនុបាន1ឆ្នាំដែរប៉ណ្ណោះទៅរៀនបាន1ឆ្នាំហ្នឹងខ្ញុំពេលខ្លះដូចយឺលើវិសនាមនុស្សពេលខ្លះដូចមានវិសនាវិញមានដងវិធម្មជាតិ ពេលដែលទៅឯសាលាសុកសេនធរនឹងមកនៅឧបជីវ័យឡើងនឹងមកខ្ញុំក៏ដើរដើរដើរឃើញគេកំពុងលាងអាសបកដបនេះបាទខ្ញុំក៏សួរថាអានឹងយកពីណាស់មកគេប្រាប់ថាអានឹងគឺប្រម៉ូទិញហើយចំណុ้นហ្នឹងអារោងចក្រ P C I យើងផលិតទឹកគូជហ្នឹងបាទគេដំណើរការទីទូចដែរបើឲ្យយកដបមកប្រើបាទយកដបមកប្រើអាទឹកពបស៊ីនឹងកូកាហ្នឹងបាទតែគេយកតែណាទេសបកដបហ្នឹងប្រហែលជាគេយកមកប្រើវិញព្រោះចំណុ้นហ្នឹងមានតែរោងចក្រណាផលិត បាទទឹកក oh. oh. ្រូចធំហើយក៏គ្មានពីដាក់ស្បត់ដបដែរអញ្ចឹងគេយកអាហ្នឹងមកប្រើវិញខ្ញុំក៏ថាចាំអាហ្នឹងឬស្រុកខ្ញុំធ្លเคยច្រើនតាបាទខ្ញុំក៏ទិញហើយខ្ញុំនៅចាំທາງការនឹងខ្ញុំទិញដូចជា1ហើយជា5កាបាទអាថ្លៃស្បត់ហ្នឹងដល់ខ្ញុំយកមកលុយមួយម៉ានលុយបាន2រៀលលុយបាន2រៀលបាទលុយបាន2រៀលហើយ2រៀលហ្នឹងមកកេះហ្នឹងវា24ដបបាទដល់ប្រមោលមោលគេឲ្យកេះបកគេមកអាស្បត់ដាក់ដបចូលហ្នឹងដឹកទៅបានមួយកង់ហ្នឹងបាន2កេះ ប <sSen> no? I mean. <s segundati> ាទប right? ៉ណ្ណៃពីកេះនេះយ៉ាងបែកអស់ពីបែកយ៉ាងបីបែកប៉ណ្ណៃបែកនេះក៏នៅចំណេញដែរបាទបែកមិនក៏នៅចំណេញអញ្ចឹងខ្ញុំរៀបរាប់ពីការនៅរៀននឹងតិចពេលដែលរៀនបានតែមួយឆ្នាំទេអញ្ចឹងក៏ momentum ពេញបាទ momentum ពេញនេះក៏មករៀនសាលាចាក់តមុគក៏មករៀនសាលាបាក់តុកមកនៅជាមួយកៅឈ្មោះអេននៅថ្ងៃគាត់ដូចកហើយនៅភាសាថ្មីហ្នឹងឯងពេលដែលមកនៅចូលដល់វិទ្យាល័យឯណាបាទពេលទៅចូលវិទ្យាល័យខ្ញុំលក់ឆ្នោតបាទគេទៅដូចជា ជាតលុត totally ាមផងលោកគឺមិនលោកឯតបានលុយលុះឆ្នោតលុះឆ្នោតនៅលុះកខ្សែតបាទបាទប៉ុន្តែនៅពេលហ្នឹងបានកើគាត់ឲ្យបាយអីហូបចឹងដែរមករៀននៅភ្នំពេញហ្នឹងហើយក៏លុយចាយຫມគ្រប់ទេចំនួនហ្នឹងគឺខ្ញុំមានគ្រួសារជាអ្នកលុះកៅតូចបាទពេលដែលហ៊ានចូលទៅមហាវិទ្យាល័យហ្នឹងប៉ុន្តែមុនហ្នឹងក៏ខ្ញុំទៅស াইন ឈ្មោះដែរបាទសាលាសាលាពេជ្រលៀបយើងនេះគឺអត់តាន់មានស្ពានទេ អញ្ចឹងគេធ្វើសម្ដងហ្នឹងគឺមានសែងឥតមានសែងឈើខ្ញុំក៏ឆ្លៀតពេលហ្នឹងក៏ទៅធ្វើអាជីវកម្មនិងពីប្រតិកម្មកោខោមានតែមួយទេគឺខោហ្នឹងហើយកុំបងប្អូនតើថ្មណាតើឯដាំបើយើងជាប់រៀនផងងៃសៃងៃតាត់ភិកចាបាទងៃច័ន្ទងៃសកគឺរៀនហើយចង់ចង់ហ្នឹងគឺយើងចង់ថ្ងៃហ្នឹងគឺយើងទៅធ្វើជាកម្មករហ្នឹងឯងបាទប៉ុន្តែកុំអោយមានការយល់ច្រឡំមួយថាអាហ្នឹងវាជា ភាពឆ្លាតវាជាគេហៅថាជាការតស៊ូខ្ញុំមើលទៅវាមិនជាឆ្លាតពេកទេប៉ុន្តែវាមានការតស៊ូខ្លះបាទអឺអាចនៅខ្លះក៏អត់ធ្វើបាទខ្ញុំធ្វើអញ្ចឹងទៅយើងថាតស៊ូប៉ុន្តែសួរថាការវេទនីនេះវាជាការដែលយើងអឺប្រឹងខ្ញុំខ្ញុំថាថាប្រឹងប៉ុន្តែខ្ញុំមិនចង់ឲ្យការរៀបរាប់នេះវាធ្វើឲ្យយើងយល់ច្រឡំមួយថា យើងប្រឹងយើងប្រឹងតស៊ូបើខ្ញុំមើលទៅបើគេថាប្រឹងតស៊ូតស៊ូប៉ុណ្ណេះបើមើលមែនតើវាតម្រូវការទេបាទយើងខ្វះ hope យើងប្រឹងធ្វើទៅបាទជនណឹងបើវាអត់មានអាដែងរបស់ប្រើប្រាស់អត់មានចៃយើងមិនរੋវិភពជាមនុស្សគឺបែបហ្នឹងជាងការចេះយល់ច្រឡំថាយើងឯកសារគឺតម្រូវឲ្យយើងធ្វើដូចហ្នឹងបើថាយើងប្រឹងយើងតស៊ូមែនទេយើងมันតស៊ូរបស់ជាមនុស្សតើកណះអត់ឯ hope គឺប្រឹងហើយបើគាត់ថាយើង ចង់បានហូបឆ្ងាញ់យើងចង់បានល្អប្រើអត់ទៅប៉ុណ្ណឹងហើយចាំមើលនៅចុងក្រោយសំនួរនេះមានយមេថាចង់បានអបប្រើយ៉ាងម៉េចបាទហ្នឹងគឺចប់ត្រឹមវគ្គប៉ុណ្ណឹងមកគឺការពីរនៅរៀនពីបឋមសិក្សាដល់ទៅ អនុវិទ្យាល័យទៅដល់វិទ្យាល័យគឺខ្ញុំបានរបរប៉ុណ្ណឹងដែរបាទជាអ្នករលុយអ៊ីនសោមលុយបាទបាទអញ្ចឹងអាដាមកាលនោះអាចចាំបានទេថានៅពេលដែលមុខចំនួនធ្នាតតោចាប់ដើមដំបងនឹងនៅពេលដែលកកកោបានខ្លះប ੜ ាប ੜ ានឹងមានប aign ចែកខ្ទ ung អន្សោមថាអូខេទុកបតធ្វើអីផ្សេងបន្ថែមទៀតពេលណាមួយចាយតែប៉ុណ្ណេះបានហើយអញ្ចឹងកាលនោះយល់យ៉ាងម៉េចដែរត្រឹមត្រូវពេលហ្នឹងគឺយើងដឹងឲ្យថា លុនឹងគឺលុយចាយមិនអស់ទេបាទ desa យើងចាយជនននោះគ្មានអីក្រៅតែពីឲ្យបាន hope hope វាខុសពីឥឡូវជនននោះបងប្អូនទៅចាំថាពីពីនេះវាព្រួយប្រែជនននោះគឺការចង់រឡអដូចជាមិនសូវមានទេបាទការដែលចង់ឲ្យបាន hope គ្រប់គ្រាន់ឆ្ងាញ់នឹងគឺជាជំរឹះល្អបំផុតបាទបាទក៏ប៉ុន្តែខ្ញុំមានកំណត់មួយតាំងពីក្មេងនឹងដែរថាលុយបើសិនជាយើងស ਾਲ យើងត្រូវតែទិញរបស់ល្អមកប្រើ បាទអញ្ចឹងខ្ញុំចាំថាពាក្យដែលខ្ញុំបានរៀនសាលាចតຕະមុខនឹងគឺខ្ញុំដល់ខ្ញុំមានអីដែរបាទគឺខ្ញុំមានកាបូបស្អាតបាទកាបូបខ្ញុំផុសសូវៀតបាទអូកាបូបខ្ញុំល្អហើយខ្ញុំចាំទៀតតាបជើងនឹងទិញមកបងប្អូនត្រូវរៀនជាកម្ពុជាណាទិញមកគឺបជើងហារានឹងទៅជុះទៀតមកទឹកទេបាទជំនាន់នោះមានអាទៅជុះទិញបានបជើងហារានឹងបោកស្អាតអូមិនចង់ហ៊ានពាក់ទេបាទមិនចង់ហ៊ានពាក់ទេជំនាន់នោះគឺ ត្រឹមបានប៉ុណ្ណឹងហើយអន្សោមមកទៀតយើងគេតមើលខ្ញុំទិញបានកាបូបល្អទៅសាលាអូយួរកាបូបល្អមុតតនភិបបាទបាទវាដូចក្មេងសមារលើបាន iPhone ទូរីថ្មីអញ្ចឹងណាបាទពួកខ្ញុំយួរកាបូបនឹងក្លិនក្អូបបាទកាបូបនឹងអូបាទហើយចង់ក្រោយមកអន្សោមបានថែមទៀតនឹងគឺដល់អីទេកង់បាទទិញកង់អូកង់ខ្ញុំស្អាតដែរបាទកង់ខ្ញុំស្អាតកង់នឹងខ្ញុំទិញតាំងពីស្អាតនឹងភ្លេចមែនគឺតាំងពីនៅព្រៃពួរខ្ញុំមានកង់ខ្មែរ ប <chat> ាទកង់ខ <BLANK limitation> ្ញុ <sharpver> nosotros... ំស្អាតណាបាទកង់ខ្ញុំគឺដាក់ស្លាប់មន់ដាក់អាផ្ការឈុកដាក់អីយុបឡើងជិះភ្លើងអូមានភ្លើងមានមូតូបាទបាទដាក់អាឌីណាម៉ូណាបាទខ្ញុំបើថាព្រៀបកង់ចំណន់ហ្នឹងបើព្រៀបម៉ូតូឥឡូវតែម៉ូតូមួយ10000ចឹងបាទបាទ10000ដុល្លារបាទកង់ខ្ញុំមកភុំលបីបាទបាទពីម្ដងម្បិញនេះគោបានកង់ល្អជាងនោះតិចហើយពីកបោមហ្នឹងក៏បានកង់ខ្មៅតរៃទីមិនទៅរួចចំណន់ហ្នឹងមាន កងអីខ Brahmach... ្ញុំរំលឹកបងប្អូន so ត so you ិចគេល is... think... like ោក hmm. មិន ну, ច so ាំប no cool. ្រវត្ត so ិសាស្ត្រពួកខ្ញុំចេះសិស្សភៅថាមានមីគីមានមីនីនិងមានមីជាតាបាទមីគីចំណន់របស់មីគីមួយប្រហែលជា 6G បាទ 6G 6G ហើយយើងគិតមើលទៀះទៀះនៅភាសាកដាផ្សាចាស់គោ 6G 7G នោះឯងបាទទៀះក្រោម 8G មីជាតា 8G អាមីនីសាវីតនេះមួយប្រហែលជា 3G ជាងបាទអញ្ចឹងកូនអ្នកមានគេជិះហ្នឹងខ្ញុំទៅជិះកង់ខ្មែរទេបាទអត់ដែរមានលុយទិញកង់មីគីទេបាទសំមគឺបានទ្របប៉ុណ្ណឹងដែរបាទហ្នឹង អរគុណចា៎អាដាមកត់ថានៅក្នុងជីវិតជាយុវវ័យការបង្កើតទម្លាប់សន្សំនឹងវាពិបាកទេឬក៏អាដាមកត់ថាកាលនោះមានកលដៅថាត្រូវធ្វើអីហើយនៅបាទសំនួរនេះល្អបងប្អូនស្ដាប់កម្មវិធីថ្ងៃនេះបើបងប្អូនធ្វើត្រូវខ្ញុំកថាកម្មវិធីបច្ចុប្បន្នសស្រីនាយកអំពីរឿងលុយនេះ បងទៅចាំទាំងអស់គ្នាខ្ញុំថាបងបងចោះព្រោះខ្ញុំចង់ឲ្យបងបងចេះបើសូយយើងនិយាយពីវិជាឡៃទៅណាបាទករណាបើយើងនិយាយអំពីសក្តានុពលអានឹងខ្ញុំនិយាយពីបាតសក្តានុពលផ្សេងទៀតបាទករណាបងបងត្រូវចាំថាការសំខាន់បាទឲ្យទិដ្ឋដៅធម្មតាខ្ញុំគេថាទិដ្ឋដៅគឺការសំលួយមិនមែនស្រួលទេព្រោះមនុស្សនៅក្នុងវ័យក្មេងហ្នឹងគឺហូបក៏ឆ្ងាញ់ដែរបាទបាទអាចនឹងទៅទិញសំរៈប្រើប្រាស់ខុសទិដ្ឋដៅនឹងក៏ចង់បានលឿនដែរអញ្ចឹង ក្ក so ្មេងៗនេះគឺការចង់នឹងលឿនហើយចង់បានល្អជាពិសេសក៏ប៉ុន្តែការចង់លឿនចង់បានល្អប្អូនជួបការលំបាកក្នុងការបាយចែកក្នុងការបាយចែកអញ្ចឹងខ្ញុំគិតថាបងបងអូនត្រូវតែមានទិសដៅការចង់បានបងអូនស្អីដែលវាសុវត្ថិភាពបាទព្រោះជាងការចង់បានខ្លះមិនបានសុវត្ថិភាពនៅពេលយូរទេអញ្ចឹងវាតន្សំដូចគ្នាទៅទិញសំរិទ្ធដូចគ្នាវាមានអ្នកអន្សំមានអ្នកអន្សំតិចមានអន្សំច្រើនមានអ្នកអន្សំហើយទៅចង់បានស្អីដែលជីទិសដៅនឹងគឺសំខាន់ ពីច្រើនខ្ញុំអាចហ៊ាននិយាយបានថាប្រហែលជាមិនសូវត្រូវទៅដៅទេបាទអញ្ចឹងកំណត់ខ្ញុំពីគមីមកតុលឥឡូវហ្នឹងណាបាទគឺខ្ញុំនៅតែសន្សំរបៀបផុកខ្ញុំខុសពីមនុស្សធម្មតាបន្តិចបាទខ្ញុំមិនសូវចង់ល្អពេកទេបាទដូចមិញយើងរៀបពីកបោពីអីហ្នឹងវាចង់ល្អបណ្ដ័យខ្ញុំដឹងថាការចង់ល្អរបៀបហ្នឹងមិនចំណាយធំទេអញ្ចឹងណាបាទហើយសំខាន់បំផុតខ្ញុំនិយាយហ្នឹងគឺច្បាស់បើឪពុកខ្ញុំដឹងបងប្អូនខ្ញុំដឹងមិត្តភ័ក្ដិបងប្អូនខ្ញុំដឹង គឺខ្ញុំមិនសូវចាយលុយទៅលើការសុខបានបាទបាទអញ្ចឹងខ្ញុំបដិបធិបការលំបាកនឹងឯងគឺខ្ញុំតែទិញសំភារៈប្រើបាទអញ្ចឹងពេលដែលខ្ញុំមករៀននៅភ្នំពេញនេះចូលទៅដល់មហាវិទ្យាល័យហ្នឹងហើយខ្ញុំរៀនបរាជធ្វើជាងមាសបរាជពីហ្នឹងហ្នឹងណាបាទបាទអឺខ្ញុំទិញមកតរអសងបានធ្វើចាស់បាទបាទទិញបានធ្វើចាស់អសងហ្នឹងហើយអសងជិះភាសាកដាលប៣ភាសាកដាលបាទធ្វើចាស់ទិញឲ្យម៉ូតូនឹងជិះ៣ឆ្នាំនឹងធ្វើចាស់ បាទសន្សំទិញម៉ូតូបានហើយគោនៅថ្មីចាស់ទៀតបាទពីហ្នឹងបាទអញ្ចឹងការលំបាករបស់យើងគឺយើងបងប្អូនយកជីម៉ូដែលទៅខ្ញុំມັນខ្វាត់បងប្អូនມັນអោយសុបាយទេបាទប៉ុន្តែហេតុអីបានជីខ្ញុំខ្លាយជីមនុស្សមួយដែលមានលุยច្រើនគួសអសម្មានថាមានខ្លាំងមកដល់ពេលនេះគឺខ្ញុំរឿងសុបាយខុសក្បួនខ្ញុំអត់សុបាយបាទតិចពីណាទៅបបួលខ្ញុំជីម៉ូតូទៅដើរលេងអោយផត់គិនស្វាយខ្ញុំមិនទៅ ព <t -sempel> ្រ so, like so, you know, ោ for for so, number, ះទៅនឹងគេថាទី1ចំណាយពេលវេលាទី2គឺនឹងអាចអឺចាយលុយច្រើនបាទទី3គឺអត់មានពេលវេលានឹងសតនឹងធ្វើការងារអញ្ចឹងខ្ញុំមិនសមលុយទិញម៉ូតូខ្ញុំថែមបន្តិចហ្មងណាបាទគឺខ្ញុំអាយុ20ជាងកាលខ្ញុំអាយុ17ឆ្នាំនឹងខ្ញុំសល់មាសប្រហែលជា3តម្លឹងបាទអាយុបច្ចុប្បន្ន20ខ្ញុំសល់ប្រហែលជា5 6តម្លឹងតែចូលដល់វ័យ20ជាងខ្ញុំចាប់ផ្ដើមច່າຍដុល្លារ បាទពេលហ្នឹងឆ្នាំចោដល់95 96ចាប់ផ្ដើមចាយតម្លៃហ្នឹងណាបាទ697ហ្នឹងប្រហែលប្រាក់ដុល្លារខ្ញុំសំលុយបានប្រហែលជា67000បាទ67000ដុល្លារចំណត់ហ្នឹងបាទខ្ញុំអាយុ26 27ខ្ញុំជិះឡាន74000ដុល្លារបានហ្នឹងបាទបាទហើយចុងក្រោយខ្ញុំសំលុយមានទះទិញទះទីបានទៀតអញ្ចឹងយើងមើលការលម្បាក់របស់ហ្នឹងប្រហាក់ខ្លាំងហើយចាំមើលចំនួននៅខាងក្រោយគឺមានតើតើការបង់ច່າຍរបៀបមិនបាទ អរគុណច្រើនបាទនេះជាចំណុចចាប់ផ្ដើមមួយពីជីវិតយុវវ័យរបស់អេដាមតាំងពីដើមតេប៉ុន្តែទន្ទឹមនឹងនេះថាតាយុវវ័យអាចដកស្រង់ពីសោតអាចយកចំណុចណាមកអនុវត្តឬក៏ធ្វើឲ្យមានភាពបត់បែនសម្រាប់ជីវិតខ្លួនឯងធ្វើឲ្យជីវិតឬក៏ការគ្រប់គ្រងសេដ្ឋកិច្ចប្រសើរឡើងបាទតកតងទៅនឹងផែនការអេដាមកាលក្នុងដែលគិតថា ទឹកដៅរបស់ខ្លួនឯងនឹងទៅជាអីមួយហើយមានការសន្សំថ្មិចឲ្យទឹកដៅនឹងបានសម្ជាក់ដាក់ផែនការខ្លួនឯងយ៉ាងម៉េចនឹងមានតែទេបាទបាទនិយាយពីផែនការនៃការស่อมលុយគឺត្រូវតែមានបាទតាមពិតទៅបើយើងមិនធ្វើផែនការច្បាស់ជាគ្មានគោលការណ៍បាទយើងធ្វើផែនការយើងមានគោលការណ៍របស់យើងអញ្ចឹងពេលដែលខ្ញុំមិនស่อมលុយខ្ញុំប្រាប់របៀបស่อมតិចោះមនុស្សបើសិនជាមិនចេះស่อมលុយលុយអត់ស ਾਲ បាទប៉ុន្តែតើកណាស់អញ្ចឹងសំលុយអាលុយនៅពេលកាន់តសល់បាទខ្ញុំអាចនិយាយអំពីជា philosophy បន្តិចណាបាទសភុចែកច្បាប់នៃការស្រូបទាញបាទអញ្ចឹងច្បាប់នៃការស្រូបទាញទី1គឺយើងខ្វៃគប់មនុស្សបាទដែលមិនចៃលុយប្រើប្រាស់ហើយទី2គឺយើងមានគោលការណ៍សំបាទឥឡូវសាកបងរុគងគិតមើលចាបើយើងឥឡូវនេះវាអត់មានលុយម្រៀនមិនដឹងសំថាម៉េចបាទ បណ្ណះអាការដែលវាមានពី0ដល់100ដល់1000មកពីការអន្សោមអញ្ចឹងជាគោលការណ៍ខ្ញុំជឿថាមនុស្សទីមួយនឹងគឺយើងមានកំណត់ໃນការអន្សោមនឹងសិនបាទតាមពិតខ្ញុំពីក្មេងមកនឹងគឺកំណត់ហ្នឹងបាទចង់ថាទេបុនសំលุยនិកសម័យថាបានអាសង់មួយមានគួសារដឹកដូចប្រពន្ធតលេងស្រុកមិនដឹងស្បាយមិនបេចទេជំនាន់នោះហ្នឹងណាបាទហើយក៏ចុងក្រោយមួយគេជិះអាសើតសង់គេជិះអាសង់បាទ អ่า900ទៀតឃើញក្នុងចត្តាអូថ្ងៃຫນ້າវាមានអាកាសដូចគេណាបាទបាទអញ្ចឹងសម័យតែប៉ុណ្្នឹងឯងតែវាល្អរឿងមួយខ្ញុំអន្សំហ្នឹងគឺទិតដៅចង់ក្រោយមកគឺខ្ញុំអន្សំដើម្បីរៀនទេតែប៉ុតទៅគឺចង់រៀនចង់រៀនហ្នឹងគឺអន្សំលុយប៉ណ្ណាខ្ញុំជាពីរបៀបនៃការអន្សំលុយដើម្បីឲ្យលុយនឹងសរច្រើនមនុស្សណាឥឡូវសាក់ប្អូនអត់មានលុយ1ដុល្លារកំណត់នៃការអន្សំអត់មានបាទប៉ណ្ណាបើប្អូនយើងគេថាយើងជីវភាព ល្មមល្មមខ្ញុំអួតទៅហហើយណាឥឡូវថាប្អូនណាមួយដែលទីនៅត្រឹមអនុវិទ្យាល័យបាទដូចខ្ញុំកាលពីក្មេងចឹងអាចវិទ្យាល័យក៏បានទេមិនទាន់ចូលដល់បរិញ្ញាបត្រទេមិនសំបានលុយ1000ទេបាទបាទសំប្រហែល1000នៅក្នុងខ្លួនធ្វើមិនអាចបានលុយ1000ទេខ្ញុំមិនដឹងនឹងជួបបាយតែបើមិនជួបបាយចាំខ្ញុំប្រាប់បើចង់សួរខ្ញុំប្រាប់ថាតើអាចជួបបាយមិនសំទៅបានលុយ1000ហើយអាចបើប្អូនចេះអាចត្រឹមរៀនចប់បរិញ្ញាបត្រអាចមានលុយបកាករបបាន បាទអញ្ចឹងពេលដែលយើងបានលុយ1000គំនិតកាតអីចេញមកដែរសមីថាអី1000បើខ្ញុំឧទាហរណ៍ឥឡូវចោះបើ1000ជនរងថាទិញម៉ូតូបានមួយបើសងចំនួនហ្នឹងប្រហែល1000ដុល្លារគេទៅវាពីរដ ਲਾਂ ជាងអីហ្នឹងបាទបាទតែបើយើងឥឡូវ1000វាអាចបានទូរស័ព្ទល្អមួយបាទតើការសម្រេចចិត្តពួកយើងយើងទិញទូរស័ព្ទបើຕົកលុយបាទខ្ញុំមិនទិញរបស់ទេ ក <laughs> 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 ្រៅពីខ្ញុំទិញម៉ូតូបានមួយក្រៅពីនោះគឺខ្ញុំមិនសំមយជាសៃប្រាក់ទាំងអស់ហើយសៃប្រាក់នឹងមានសៃកខ្ញុំសៃក3តម្លឹងហ្នឹងបាទសៃដីខ្ញុំកាខ្ញុំជំនន់ធ្វើជើងមាន5តម្លឹងបាទអូអ្នកមានបាទសៃក5តម្លឹងហើយសៃដី5តម្លឹងសៃក3តម្លឹងមិនមែនដាក់ក្រទេបាទបើនិយាយពីដើរវិញទាំងផ្អៀងទីក្រុងហ្នឹងបាទអ្នកមានមមបាទមិនមែនដូចហ្នឹងអ្នកពាក់មានមិនជាអ្នកមានទេអ្នកជីឡានល្អល្អយ៉ាងទៅ ច <se> ឹងពេលដែលខ្ញុំមិនសំមៀនសោយបាននឹងមកខ្ញុំសោយលុយដូចខ្ញុំនិយាយរួមអញ្ចឹងណាប៉ុន្តែខ្ញុំនិយាយពីរបបលិបិបសំមុំលុយមនេះតើកណាមានលុយ1000ណាចង់បាន2000បាទកាន់តែចង់សំពេលដែលបាន2000នឹកថាចំពួកបាន3000នៅមិនអីនេះបាទពេលដែលបាន3000មិននឹកថាចំគំនិតពាណិជ្ជករចាញ់មកបើបាន5000នឹកថាទិញឡានបានមួយ បាទកាលព mean... ីខ្ញុំមិនទាន់ខ្ញុំនិយាយរឿងប្រឡងកាលពីមិនទាន់ទិញឡាន3 4ម៉ឺនជាងណាបាទពេលដែលខ្ញុំទិញឡាន40000ហ្នឹងខ្ញុំ3 4ម៉ឺនហ្នឹងឡាន Infinity ហ្នឹងខ្ញុំទិញមកទឹកមកតែប៉ិតឡាននេះគេទិញ60000ជាងមកអញ្ចឹងក្នុងចិត្តនិយាយពីមុខតនៈភាពហួសបាទបាទពូជិះឡានប៉ុណ្ណឹងហើយហើយជុំពិបាកគុណវត្ថុនៃការជិះឡានដើម្បីម៉េចពេលដែលខ្ញុំរោសីហ្នឹងពេលដែលយើងជិះឡានល្អវាមានគុណវត្ថុបាទមានអនាគតមកតសងាយហ្នឹងឯងពេល តែធ្វើអីផ្សេងតែកុំទិញរបស់បំផ្លាញអញ្ចឹងខ្ញុំរឿងត្រឡប់ទៅហឹងសំលុយបាន12000 3000ពេលដែលខ្ញុំបានទៅដល់10000ណោះបាទអាចចិត្តវាអត់ឈប់ទេអេបើបាន20000ណាស់បាទបាន20000ម៉ែនោះអ្ហែងច្បាប់នៃការស្រုပ်ទាញគឺវាអញ្ចឹងជាខ្ញុំពេលដែលខ្ញុំមានលុយ60000ដុល្លារនៅខ្លួនណាស់ពេលហ្នឹងខ្ញុំមិនតวนទិញទៀះមិនតวนអីទេបាទខ្ញុំអត់ចង់ហូបទឹកក្លោកទេណាស់ បាទអូអត់ទេខ្ញុំមិនដែរពីណាស្គាល់ថាខ្ញុំមនីវ៉ាន់ពីក្មេងយកលុយទៅផឹកស្រាអស់លុយទាំងអត់ទេខ្ញុំមិនផឹកស្រាដែរគេបានថាបើផឹកស្រាវាខូចសុខភាពវាអស់លុយហើយតែចាយរឿងឆ្ងាញ់ទៀតហូបអស់វាបានកាអញ្ចឹងរបៀបផុសខ្ញុំគឺខ្ញុំជាអ្នករៀនអញ្ចឹងបានខ្ញុំមានសញ្ញាបត្រម៉ូតូពេញនេះសញ្ញាបត្រដូច5 6ហើយពួកខ្ញុំរៀន4ជំនាញខ្ញុំមាន6សញ្ញាបត្រដូចសាររៀននឹងឯង ជាបែបនៃការស្រုပ်ទាញឲ្យមនុស្សអញ្ចឹងអញ្ចឹងបងប្អូនទៅចាំថាបើសិនជាន្សំបាន107ចុងបាន2000ពេលដែលបាន2000ចុងបាន233ចុងបាន5មហាចតាគឺការទៅធំបាទពេលដែលខ្ញុំន្សំលុយបាន23000ហ្នឹងដឹងមិនខ្ចីខ្ញុំលែងចង់ន្សំសម្័យឃើញថាមិនចង់បាក់ក្រុមហ៊ុនមួយវិនិយោគវិញបាទចង់វិនិយោគបានជាឆ្នាំ1998បាទ8ហ្នឹងឯងបាទ ខ្ញុំបើកក្រុមហ៊ុនមួយឈ្មោះ Noble Trading បាទឆ្នាំ98 Noble Trading នេះខ្ញុំបើកក្រុមហ៊ុនហ្នឹងអស់120000ដុល្លារបាទប៉ុន្តែជំនួសហ្នឹងរោស៊ីខាតតិចអូសមចង់ងប់បាទប័ណ្ណពិសោធន៍អត់មានបាទអញ្ចឹងបានថាពាក់ព័ន្ធនឹងប័ណ្ណពិសោធន៍សំខាន់ណាស់គំនិតជឿជនបរទេសម្នាក់គាត់ជនជាតិហ្វីលីពីនមកប្របួលហើយខ្ញុំដល់ពេលក្រោយមកហិតអីខ្ញុំហ៊ានដាក់វិធានយុគទុនទៅដល់100000ដុល្លារបើករបរឈ្មោះ Noble Trading ធ្វើមហោបហានហ្នឹង មកពីខ្ញុំពេលនោះខ្ញុំមិនសូវគិតថាលុយ1000 2000 10000 20000សំខាន់ទេព្រោះពេលនោះខ្ញុំចេះរកលុយបានច្រើនជាងដល់បាទអញ្ចឹងយើងឃើញណាពេលដែលយើងសំលុយបានយើងអាចទៅបើកក្រុមហ៊ុន100000ហើយយើងមានវិតិយវិធីក្នុងការក្នុង recommendation ជុងក៏ខ្ញុំប្រាប់ថាធ្វើអីដល់រកលុយបានតាមទៀតអញ្ចឹងគឺពេលដែលយើងបានបើកក្រុមហ៊ុននេះជាស្ពីនបាទជាស្ពីនដែលយើងអាចឈានទៅរកការធ្វើអីផ្សេងៗទៀតអ្នកផងមិត្តភ័ក្ដិ សង្គមឲ្យតម្លៃថាយើងអាយុទឹមតៃជាង20បង្កើតបានក្រុមហ៊ុនមួយគឺបន្តអនាគតនឹងគឺមកដល់ស្រាប់ថ្ងៃនឹងឯងអញ្ចឹងឲ្យយល់ថាការសំគឺប្រើមចេញពីរបៀបនេះឯងបាទអាដាមនៅពេលដែលបង្កើតបានជាអាជីវកម្មឬក៏អាជីវកម្មបានដំណើរការទៅហើយការសំនឹងអាដាមនៅតែបង្កើតទៅចប់សំទាំងដាលទេឬក៏យ៉ាងម៉េចដែរបាទបាទតាមពិតទៅការសំលុយគឺយើងមានមិនចេះឆោបមិនចេះចប់ទេ បាទបាទគ្រាន់តែបើយើងសន្សំពីក្មេងយើងសន្សំទុកឲ្យមានសវត្ថភាពបាទព្រោះប្រទេសយើងមិនមែនដោយប្រទេសគេហៅថាអភិវឌ្ឍទេប្រទេសយើងខែប្រទេសកំពុងអភិវឌ្ឍប្រទេសអភិវឌ្ឍគឺជាប្រទេសដែលមានសេដ្ឋកិច្ចរឹងមាំបាទអញ្ចឹងប្រព័ន្ធនៃការគ្រប់គ្រងសង្គមការបដល់ឲ្យផលប្រយោជន៍ជាសីន្និងប្រទេសអភិវឌ្ឍគឺខុសពីយើងដែលសូកេកាលណាយើងអត់លួយ ចាយកូអត់ការនិយាយធ្វើក៏គេឲ្យលុយចាយពីកាអីចឹងទៅចាស់ជូរីគឺមានខ្មែងៗមានបើប្រទេសយើងយើងកើតពីសង្គ្រាមឥឡូវនេះយើងនៅប្រទេសកម្ពុជាអភិព្វ័តបាទដោយក្រោមការដឹកនាំដល់ឈ្លីបវ័យរបស់អតីតសម្តេចនរនត្រីសម្តេចតេជោហ៊ុនសែនគឺលោកប៉ាន់សិទ្ធឆ្នាំ2030 2050ដើម្បីកាត់បន្ថយភាពក្រលហត់រហត់ទៅទីក្រុងមជុំនឹងយើងតម្ពឹងថាយើងធ្វើបានបាទ អញ្ចឹងប្រទេសកម្ពុជាអភិវឌ្ឍមនុស្សម្នេមណាត់អាច់ខាត់ទៅទន្សំលុយទុកបាទมันថានៅក្នុងដំណាក់កាលណាទេអញ្ចឹងពេលដែលយើងធ្វើអាជីវកម្មតើយើងសំលុយទុកធ្វើអីពួកធម្មតាការធ្វើអាជីវកម្មមួយប័ណ្ណពិសោធន៍ដំបូងគឺយើងចេះមកដល់ទេបាទនេះខ្ញុំខាតលុយពេលហ្នឹងសឹងតែអស់100,000ក្រមុហ៊ុនដំបូងហ្នឹងក្រមុហ៊ុនដំបូងបាទបាទអញ្ចឹងក្រោយខ្ញុំបើក្រមុហ៊ុនទី2ក៏ខាតទៀតដែរខាតបាទប៉ណ្ណៃក៏យើងចង្ការយើងយកចំណាវិធីការខាតប៉ុន្តែវិធីប័ណ្ណពិសោធន៍ ការដែលខាតប៉ុន្តែវាមិនខាតឲ្យបរាជ័យទេមនុស្សជាងកំច្រឡំអត់យល់ខ្លួនរបស់ខ្ញុំចូលចិត្តសិក្សាប្រវត្តិរបស់វាខ្ញុំស្ងំដឹងប្រវត្តិរបស់ខ្ញុំតាខ្ញុំរលុយបានដោយសារបកគលណាខ្ញុំចាំបាទពេលដែលយើងបើប្រកាសក្រុមហ៊ុនខាតក៏ប៉ុន្តែយើងមានឱកាសទៅធ្វើអីផ្សេងនោះអាខាតនឹងខាតចោះក៏ប៉ុន្តែបើអត់មានក្រុមហ៊ុននឹងទេយើងអត់បានធ្វើអីផ្សេងទេជាងកាយល់ច្រឡំថាអូអាចិលលុយទៅខាតអស់បរាជ័យមកជីវិតអញ្ចឹងមិនមែនទេប៉ុន្តែយើងខាតក៏ប៉ុន្តែយើងមានឱកាសធ្វើអីផ្សេង ពីប៉ុនទៅលើកបាក់អាជីវកម្មដាច់ខាត់មនុស្សទៅទី1មើលទៅលើហើយពិថោតើបประกអាជីវកម្មនឹងត្រូវការទុនប៉ុន្មានបាទបន្ទាប់មកត្រូវមានទុនបំរុងទុនបំរុងនឹងយ៉ាងម៉េចទី1គឺទុនគេហៅថាសម្រាប់បង្កឫកមុខលបបាទបាទពលលបមួយអាចនឹងចំណេញយកមកបង្កឫកបានជាងការបង្កឫកគប់មិនតែត្រូវការទុនពីកប៉ៅបន្ថែមបាទករណីនេះបើនយោអំពីការបង្កឫកទុនខ្ញុំមានម៉ូដែលច្បាស់ណាស់ប៉ុន្តែខ្ញុំនិយាយកាត់កាត់ទៅចោះដល់សារពេលវេលាខ្លី ទី2គឺខែតុនសម្រាប់ធ្វើការសិក្សាស្រាវជ្រាវព្រោះធម្មតារបរមួយដែលអាចទៅធំធាត់ទៅវិញឆ្ងាយបានទៅតែមានទុកលុយដើម្បីសិក្សាសិក្សាស្រាវជ្រាវអំពីផលប៉ះពាល់ទៅលើរបរអំពីសេដ្ឋកិច្ចទីផ្សារផលរបរឬមួយក៏អាចធ្វើ innovation គេហៅសិក្សាស្រាវជ្រាវស្អីថ្មីដែលពាក់ព័ន្ធនឹងអាជីវកម្មរបស់យើងខ្ញុំបើថាតើយើងប្រើភោគយេនីឋានជាធម្មតាបើភោគយេនីឋានយើងអត់បរិយុទ្ធរបរមុខមហូបថ្មីអាចបានទេ អញ oh. ្ចឹងមគហបថ្មីទៅបានពីណាមកអានឹងមិនមែនសម័យឃើញទេត្រូវតែហ៊ានចៃលុយឃើញដាក់ទុនហើយទៅរកអ្នកជំនាញមហបហានឹងឲ្យគេធ្វើសិក្សាជ្រៀវយើងថែមនេះគឺក្រុមហ៊ុននឹងស្រុកគេបើនិយាយអំពីស្តង់ដានៃការសិក្សាឲ្យក្រុមហ៊ុនបានជោគជ័យគឺគេយកចំណូលនឹង25%ទុកបាទទុកដោយឡែកផ្សេងអភិវឌ្ឍអភិវឌ្ឍដើម្បីសិក្សាស្វែងជ្រាវហើយមួយទៀតລະបបតែមួយមិនគ្រប់ទេបាទខ្ញុំឲ្យកំណត់ខ្លះ នៅក្នុងការប្រកបវិជ្ជាជីវកម្មបើអាចកុំដាក់ភកខ្លួនឯងទៅលើអាជីពកម្មនឹងពេកបើសិនជាបងប្អូនអាចរៀនឲ្យមានការងារធ្វើ part time job ដូចមួយអាចឈានដល់ឋានៈមានបបិស័ទធ្វើ consultant ធ្វើ adviser ធ្វើគ្រូបង្រៀនអីផ្នែកនេះទៀតដើម្បីយកចំណុលមកទប់ល ቦ ប្រព័ន្ធល ቦ តែមួយបងប្អូនដាក់ការគិតដាក់លុយទាំងអស់ពេលពេលទាំងអស់ធ្វើតែລະបងនឹងមួយអាចនឹងបរាជ័យអញ្ចឹងអ្នកខ្លះគាត់និយាយថា ឯបើកណ្ណាយើងធ្វើລະបបតោះតមានពេលវេលាហើយ put effort ដាក់ទៅទាំងអស់នៅក្នុងគេហៅ put all in one basket ដាក់គ្រប់ពងមាត់ទាំងអស់ចូលទៅក្នុងកញ្ច្រែងតែមួយនឹងពេលខ្លះខ្ញុំថាបរាជ័យលុយដែលមានគេមិនដាក់ទៅលើລະបបអស់ទេហើយគេត្រៀមថាប្រកទុកហើយសំខាន់ផុតនៅក្នុងនឹងមនុស្សដើម្បីនេះគេឲ្យធ្វើហៅ passive income ត្រូវមានស្អីមួយដែលមានចំណូលជាប្រចាំគុំតដកប្រាក់ខែច່າຍពីລະបបដំបូងនឹង ហ air. ើយក the ុំរំពឹង hey. ថាល hey ្បបដំបងនេ the river. The river so, ះនឹងបង្កើតលុយឲ្យយើងបរាជ័យគឺកន្លែងហ្នឹងហើយអ្នក start up គិតជឿគឺបរាជ័យនៅកន្លែងហ្នឹងជាងជាបត់ពិសោតកំសូវគំពឹងពេកតែគិតគួច្បាស់លោះមុននឹងបាក់ល្បបថ្មីប៉ុន្តែថាវិការបំរុងត្រៀមតែខាតហើយរបៀបនៃការថាវិការបំរុងបើមាន session ថ្មីខ្ញុំមានពេលខ្ញុំ share ថាតើថាវិការបំបីពង្រឹកមុខល្បបមានច្រើនក្បួនណាបាទມັນមិនមែនចាំបាច់តែយកលុយពីកប៉ៅទេលុយយកទៅទីនីកា យុលូដៃលូសសាអាយធើវេនឆើខាប៊ីតលអាយធើអីផ្សេងផ្សេងទៀតនឹងបានទុនមកពង្រីកបន្ថែមអញ្ចឹងនៅក្នុងការប្រកាជីពក am គឺសរុបមកគឺយើងត្រូវតែរੋវិធីដើម្បីរលុយមកបំរុងទុកឲ្យត្រូវតែធ្វើមួយឲ្យមានចំនួនផ្សេងពីរបរនឹងដែរបាទបាទអរគុណច្រើនមួយទៀតថាតាយុវ័យនិងគ្រូសាស្ត្រគួរតែបង្កើតដំណ្លប់សន្សំបែបណាតាំងពីគ្រូសាស្ត្រ បាទតទៅបាទជាងការអាចជការបង្រៀនឯងជាតាមដល់កូនដល់ល័យចឹងបាទបាទសំនួរនេះល្អណាស់ជីទូទៅខ្ញុំអានសភៅ Chief 4ក្បាលបាទតាមពិតយើងមើលដើម្បីបៀបចាយលុយប្រទេសនីមួយៗជាតិសាសន៍នីមួយៗមានវប្បធម៌នៃការចាយលុយបាទបាទយើងអាចថាយើងមានវប្បធម៌នៃសិល្បៈវប្បធម៌នៃសាសនាវប្បធម៌នៃនោះប៉ុន្តែតាមពិតទៅគុំមានវប្បធម៌នៃការចាយលុយដែរ បាទអញ្ចឹងយើងឃើញជុនជាតិដែលច່າຍលុយប្រងប្រយ័តបំផត់ហើយជាប្រទេសដែលមានលុយបាទគឺជុនជាតិ2បាទទីមួយគឺជុនជាតិជីវិះនឹងឯងបាទបាទជីវិះបាទសះនឹងគឺជាសះប៉ាកែគុកក្រងលុយហើយប៉ាកែច່າຍលុយបន្ទាប់មកដល់ពីណាគឺជប៉ុនជប៉ុនបាទបាទជប៉ុនបាទជប៉ុនយើងឃើញជប៉ុនមាននឹងគឺមិនមែនមានអត់ហេតុផលទេបាទខ្ញុំស៊ែអន្តិជចោះថា តើមនុស្សយើងគួរតែន្សំលុយអត់ជាកតាភាពជាមនុស្សដេកខាត់ត្រូវតែន្សំលុយជីលុយចេញពីកប៉ៅគាត់1ដុល្លារជីប្រាប់ថាអាលុយនឹងទៅណាវាបាលុយ1ដុល្លារហ្នឹងទៅធ្វើអីលុយជីចេញពីកប៉ៅទៅមិនទៅគ្មាន হেড ផល់ទេបាទលុយចេញត្រូវត្រូវតែមាន হেড ផល់នឹងផលទទួលបានមកវិញជប៉ុនក៏ដូចគ្នាជប៉ុនហ៊ានពីជីនេះបាទបាទ តពតមែនតែនអាមេរិកកាំងគូរៀនពី vision ដែរអញ្ចឹងអ្នកដែលបង្កើតប្រព័ន្ធគ្រប់គ្រងលុយគឺជំនឿចិត្តជីពម្ដងមកនេះអឺអឺ leader នៅក្នុងពិភពលោកហ្នឹងគឺមានមនុស្សប្រហែលជា20 30នាក់នៅក្នុងហ្នឹងសិតតែចេញពីជំនឿចិត្តជីពហើយទាំងខែកក៏កាត់ជីពដែរគ្រប់គ្រងក្រុមហ៊ុន20 30រាប់រយក្រុមហ៊ុនធំៗជាពិសេសខែកតា30នៅក្នុងនឹងចាំប្រហែលជាម្ដង10ទេគឺខុសក្បាលគ្រប់គ្រងរដ្ឋពិភពលោកតែម្ដង គឺថាសេដ្ឋកិច្ចអាមេរិកតែគ្រប់គ្រងសិទ្ធគ្រប់គ្រងរដ្ឋធោគឺដោយជំនឿចិត្តជិះគឺក្បាលម៉ាស៊ីនធំធំគឺជំនឿចិត្តនឹងឯងអញ្ចឹងប្អូនឃើញតើគ្រួសារគួរបង្រៀនកូនអត់ដាច់ខាតត្រូវតែបង្រៀនកូនកាលនេះខ្ញុំចង់ជំរាបថាមនុស្សម្នាក់ម្នាក់បើកណាគ្មានធនធាននៅក្នុងខ្លួនអត់អត្តឥទ្ធិរិទ្ធិហេតុអ្វីទៅត្រូវសន្សំលុយបានមានលុយនៅក្នុងខ្លួន មនឺអរិធិនហ៊ិនឌិនមានអេចរិកឯមធោគបាទឯកេរិកលុយបាទមនុស្សចេះសន្សំលុយបាទមនុស្សចេះបកកើតរបបបានអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំឃើញថាប្រទេសយើងភីច្រើនមិនតន់ឯកេរិកនៅឡើយទេខ្ញុំអត់ឃើញថាខុសនេះប៉ុន្តែយើងយកចំណុចល្អយើងមកធ្វើវិញបើយើងឲ្យថាឥឡូវលុយហ្នឹងខ្ញុំអួតថាឥឡូវយើងមាន2អ្នក3អ្នកកកខ លុយនឹងរកបានដាក់ចូលគ្នាខ្ញុំអួតទៅហហើយណាខ្ញុំអត់គិតថាណែនឹងគ្រូសាស្ត្របងប្អូនមើលភ័យពីណាក៏ដហើយទេព្រោះតែញីប៉ះព័តបាទព្រោះគេអួតទៅហប៉ុណ្ណឹងចោះបើលុយនឹងដាក់ចូលគ្នា3នាក់ពីណាប្រកាយប្រឹងរោជាងបាទណាចោះបើលុយនឹងដាក់ចូលទៅ3នាក់ពីណាប្រកាយរោជាងព្រោះមនុស្សអត់អាចរោដូចគ្នាបានទេបាទចោះពីណាប្រកាយចាយជាងបាទឃើញទេចោះពីណាចាំទទួលផលជាង ន bon cool ta <tiendo> ta yeah, េះជាបញ្ហារបស់គ្រូសានីមួយនីមួយត្រូវតែបង្រៀនកូនឲ្យឯករិទ្ធបាទអញ្ចឹងបានប្រទេសជឿនលឿនខ្ញុំយកចំណេះល្អយើងកុំយីពីចំណេះអក្សរហ ꯛ គេបាទកាលណាយើងចង់លឿនយើងលឿនពីចំណេះល្អកុំយកពីចំណេះតើអូយកតាល្អហ ꯛ គេមកយើងចេះអក្សរហ្នឹងទេចេះអក្សរមកយីធ្វើអីបាទបាទជាងកាលជួយគេញ៉ាល្អតែយកអក្សរឡើងប្រទេសនឹងចឹងដែរអានោះហឺពោះគាត់តាបាទយើងទៅយកតាល្អមកតាយើងចង់យីយើងចង់ចេះយើងកុំយកអក្សរយកមក ចឹងព you know, េលដែលយើងឯករាជ្យតោះយើងចង់ធ្វើអីមួយគ្នាបាទដាក់តុនចូលគ្នាទៅបាទថ្ងៃក្រោយពួកមនុស្សតកណ្ណាឯករាជ្យមនុស្សវាប្រឹងបាទឃើញណាពួកអាទ្រតសម្បត្តិនឹងវាជីផឯកជនបាទតាមពិតនៅក្នុងរសបែបជាមនុស្សមនុស្សត្រូវមានជីវិតឯកជនភាពបាទសេរីភាពនៃការគិតសេរីភាពនៃការអនសំលុយសេរីភាពនៃការគ្រប់គ្រងលុយមនុស្សត្រូវតែមានឯករាជ្យភាពបាទប៉ុន្តែ នៅក្ន no the ុងនេះពេល right. ដ <ness> ែលយើងឯកឯភិភ័យយើងមានចំណ <c> ុចមួយដាក់រួមចូល right. គ្ន <coming> ាវ <laughs> ិញប៉ណ្ណ yeah. ៃបើមិនចឹងទេមនុស្សគេហៅថាគេទេធម្មបឡំដេកអ្នកថាដូចខ្ញុំនិយ <laughs> ាយមិញចឹង3អ្នកហើយចកបើមិនប្រឹងក៏កុងតែពីអ្នកគេរោតដ ael បាទបើមិនប្រឹងក៏ម្នាក់នឹងរោតដ ael អញ្ចឹងលុយដាក់ចូលគ្នានេះឃើញនេះមានអ្នកចាយច្រើនមានអ្នកចាយច្រើនចាប់ដើមរឿងភ្លាមបាទបើមិនថាទេអត់ដែលគិតរោគអីជិះតែចេះតែចាយតែលុយបាទមនុស្សមិនថាគេមិនថាខ្ញុំចូលបើគេដាក់លុយអីចាយមិនចាយ ប nah, <m echip 살 �in> <telectional> ាទបើម <pet aluminum> <twin> ៉ែអើលួយចៃចាំអីទៀតនៅស្រុកគេគេចំកូនថាអាយុត្រឹម18ឆ្នាំទេក្រៅពីនោះតើបពុម្ពម្ដាយគេមានបัญหาគេថាអត់ទេអឺទៅររៀនរស់រៀនចាអររៀនរស់បែបខ្លួនឯងទៅពូរត់ក៏លែងឲ្យរុយអាពុម្ពម្ដាយក៏ថាអត់ទេឯងទៅរោអីណាស្마트ទុំមានសង្ឃសាសនាហាអីរៀបការទៅក៏គ្រួសារក៏នៅនៅជាមួយគ្នាចឹងប៉ណ្ណាជីទូទៅ បតិចិណ្ឌិលគេចន្តាមននទទួលខុសត្រូវដោយខ្លួនឯងច្រើនជាងអញ្ចឹងបើយើងអត់បរៀនកូននឹងអត់ចេះចាយលុយអញ្ចឹងបានយើងមើលហ្នឹងណាបាទអឺជាគំរូតែចោះគឺក្មេងៗដែលរៀនទៅឲ្យសេនឌីងទៅរៀននៅក្រៅប្រទេសភិកច័ន្ទចេះគ្រប់គ្រងលុយដោយខ្លួនឯងបាទចេះគ្រប់គ្រងការហូបចុកការរស់នៅដោយខ្លួនឯងឯករាជ្យភាពជីវិតនឹងឯករាជ្យភាពដោយខ្លួនឯងបែរថាមិនអាចទៅភាសាធ្វើហោបគ្រប់គ្រងលុយទៅរោលុយដោយខ្លួនឯងព្រោះអីលែងមានអាងបាទលែងមានអាង អញ្ចឹងទិសរៀនសាលាគេឆ្លៃផងអញ្ចឹងត្រូវតែប្រឹងរលុយធ្វើការផាត់តាមជាប់កាលនេះខ្ញុំប្រាប់តិចលីប៊ីប្រូលុយខ្ញុំនិយាយចောက်សំណួរអត់នស៊ូទេណាសួរបន្ថែមមកហើយពួកមនុស្សតែកណ្ណាអន្សំតោះចេះរੋបាទมันអាចអត់ចេះរੋតអន្សំលុយបានទេបាទបាទអញ្ចឹងពេលដែលគេឲ្យចាយតបិត្របៀតគេឲ្យអ្នកឯងហ៊ានគុកក្រងមនុស្សច្បាស់ណាស់គឺខ្វះបាទខ្ញុំនិយាយមែនតើដូចកូនខ្ញុំអីมันជាចបោពេចទេបណ្ដៃដូចជាមន្តាអសរិយចិត្ត ប okay. ាទបាទມັນជាស្រ័យចិត្តទេអញ្ចឹងខ្ញុំប្រាប់គាត់ថារបៀបចាយលុយគឺប៉ណ្ណឹងអញ្ចឹងគាត់អះភឺមិសិនពីខ្ញុំគាត់សូមសិតគាត់ទៅផ្សារជាមួយខ្ញុំគាត់ប្រាប់ថាអានេះគាត់អាចទិញប្រមាណបានបាទទិញប្រមាណបានខ្ញុំបរៀនគាត់ដូចកូនជប៉ុនអញ្ចឹងអានេះគឺវាថ្លៃប៉ណ្ណេះអានេះបើទិញអានេះមួយបានអានោះពីរហើយបើណែឯងទិញអាទឹកហ្នឹងអាលុយយកអស់អាទឹកហ្នឹងយកប្រប៉ុណ្ណឹងអាចអាទឹកក្រៅអត់អាចខែក្រៅនឹងអត់អញ្ចឹងរอផុសខ្ញុំធ្វើកិច្ចជាមួយកូនសិតដើម្បីលក្ខខណ្ឌ បាទអញ្ចឹងឲ្យគាត់ពិចារណាបើថាគាត់ចង់បានទៅភីខ្ញុំថាបានតាំងពីបាទប៉ុន្តែនិយាយគ្នាហើយខែនេះខែ10ណាបាទបើថាចង់បានតាំងពីខែ11អត់វិក្កាមឥឡូវនេះទៅចុងឆ្នាំគឺសូនណាបាទអាយយូអេគ្រីបាទគាត់គិតចាស់អាយអេគ្រីអូខេអញ្ចឹងអេគ្រីអូខេបាទ I pay for you បាទ20ដុល្លារ30ដុល្លារ pay for you យេអញ្ចឹងបើថាចង់ចង់នេះអត់ណាអញ្ចឹងវាត代 l ទេយើងចំណាយតែប៉ុណ្ណេះក៏ប៉ុន្តែវានៅក្នុងលក្ខខណ្ឌ បាទតែនេះហើយគឺខ្ញុំអំពីពន្យល់ឲ្យឪពុកមដាយទាំងអស់ដែលខាតត្រូវតែបើកឱកាសឲ្យកូនចេះសន្សំលុយហើយឲ្យកូនចាយលុយមានកម្រិតសំខាន់បំផុតគឺចេះរកលុយបើមានសំណួររបៀបរកលុយខ្ញុំអាចបើតែនេះចាំបន្ទាប់ខ្ញុំក៏បានហើយបាទអត់អីទេខ្ញុំប្រាប់របៀបរកលុយបាទអរគុណចា៎អរគុណអាដាមបានដូចសាវីលីបាន កាប់តវិលលើសបន្តិចហើយប៉ុន្តែយ៉ាងណាក៏ដោយសុំជើញឯកឧត្តមមានអីជាចំណុចសំខាន់តកតំប្រធានបដថ្ងៃនេះជម្រាបទៅជូនប្រធានជម្រាបជូនសាធារណជនជាពិសេសយុវវ័យបន្ថែមបាទហើយយើងនឹងបញ្ចប់នៅឃ្លានេះតែម្ដងបាទបាទអញ្ចឹងខ្ញុំសុំបន្តទី2នាទីចា៎ណាបាទអីម៉េចទី2នាទីបាទព្រោះកន្លែងនេះសំខាន់បងប្អូនទាំងអស់ជាពិសេសអ្នកណាក៏ដោយដែលចោះស្រាប់សមាជិកនៅសព្វសាយវចុសត្រីកម្ពុជានេះគឺលុយណា សំខាន់បាទកុំស្ូវថាលុយមិនសំខាន់ហើយកុំអាងថាគ្រូសាអ្នកណាក៏ដោយមានលុយបាទភាពដែលចេះរកលុយវាចម្រើនដល់ខ្លួនយើងកាពីនៅពេលណាមួយដែលអត់មានអ្នកជួយបាទការដែលចេះរកលុយការដែលចេះសន្សំលុយគឺជាការមុតតនាភិបបានន័យថាខ្ញុំជាម្ចាស់វាសនារបស់ខ្ញុំបាទហើយប្អូនកុំគិតថាខ្ញុំគ្មានលុយ គេនឹងមើងងាយហើយបើមានលុយគេមិនស្អងងាយត្រឹមត្រូវបាទកុំគិតរឿងបែបជាការជាឫស្ដីដែលថាមនុស្សមិនគួរមើងងាយមនុស្សមនុស្សគួរតែគោរពមនុស្សគោរពហើយបាទតែគេគោរពរបៀបអ្នកមានលុយគេគោរពផ្សេងគោរពរបៀបអ្នកអត់លុយមិនដូចផ្សេងសង្គមនេះវាពេញទូទាំងពិភពលោកអញ្ចឹងដេចខាតបងម្នាក់ម្នាក់ត្រូវតែមានលុយនៅក្នុងខ្លួន គំរ <tát> bueno <t40> ំពឹងលើភិសាណាទ្រឹស្ដីណាទ្រឹស្ដីដែលល្អគឺធ្វើម៉េចខ្ញុំមានលុយនៅក្នុងខ្លួនខ្ញុំមានល្អត្រឡប់មកវិញបើយើងអាចយើងទៅជួយសង្គមបាទអញ្ចឹងធ្វើម៉េចឲ្យត្រូវតែមានលុយនៅក្នុងការបកកាត់លុយខ្ញុំនយាយឲ្យខ្ល្លៃៗតិចព្រោះចាំបាច់ត្រូវការបកចប់អញ្ចឹងការគុករងហៃផថោដល់ឯកជនខ្លួនឯងគឺយើងមានរបៀបខ្ញុំអោធអលូវឯសម័យនេះការងេះសម្បោរទីថអាចសម្បោរសបោរ ប yeah. ាទបាទទៅរត់តុកសម្រាប់ខ្ញុំទូបីទៅរត់តុកទៅធ្វើការឲ្យផ្សេងផ្សេងឲ្យតាបានប្រាក់ខែតែ150ខ្ញុំឋានសំបានណាបាទបាទព្រោះកុំតហប់ឆ្ងាញ់គឺសောលុយបាទហើយខ្ញុំសតថ្ងៃនេះខ្ញុំអាចសែជាមួយដែរបន្តិចខ្ញុំនឹងគឺសតថ្ងៃនេះខ្ញុំចាយលុយអស់តិចបំផុតខ្ញុំនឹងបលឹមឡើងខ្ញុំលើកដែកខ្ញុំហូបអាហារពីព្រឹកមកខ្ញុំអស់ម្ដលប្រហែលជា5 6000លុយខ្មែរតិចបាទបាទហូបតំពងទាពីក្រប ឲ្យរសដោយស្រួលហើយមានកម្លាំង energy ធ្វើទៅហើយហូបសាច់អីតិចតួចទៅរសបានមិនចាំបាច់ឲ្យឆ្ងាញ់ពេកទេបាទឥឡូវនេះឥឡូវនេះបាទដាក់ច្រើនលើសវិញទៅលើសច្រើនអស់លុយហើយលើសទាំងអស់ទៀតបន្ទាប់មកបងប្អូនសំលើខ្ញុំអោតហរដូចថាឥឡូវនេះបើប្អូនរករបរស្អីក៏ដោយកុំថាមកពីខ្ញុំនឹងរកបានតិចមិនមែនទេឥឡូវនេះណាខ្ញុំអាចនិយាយបានថាបើចេះគិតចេះចាយចេះសន្សំបូកនឹងទិញកៅអៅមួយខែអាចអស់100ក្រន់ណាបាទឲ្យតែដឹងក្បួនធ្វើ អញ្ចឹងຕົកបាន50បាទប៉ុន្តែបញ្ហាបច្ចុប្បន្នខ្ញុំស្អែហន្តិចតើលួយរកបានតិចច្រើនរឿងមួយតើលួយនឹងបាញ់ចៃតើណាបាទភិកច្រើនមិនទៅអន្សោមភិកច្រើនលួយនេះទៅចូលទៅកាន់ដល់ជុនទី3ស្មាតោភិកច្រើនទៅជួយអ្នកផ្សេងខ្ញុំអត់ហ៊ាននិយាយប៉ះពាល់បាទទៅជួយអ្នកផ្សេងខុសគោលការណ៍ប៉ះខ្លួនអញ្ចឹងលួយនឹងក៏អត់សល់បាទលួយតើកណាស់ជួយខុសគោលការណ៍ក្នុងខុសកតាបកិច្ចលួយវាអត់សល់ទេបាទអ្នកតាដែលគេត្រូវជួយមនុស្សនឹងលែងប្រឹងបាទតែចាំគឺលែងប្រឹងអញ្ចឹងត្រូវ ខ្ញុំកថាខ្ញុំឃើញគាត់អត់ឲ្យគាត់ຮູ້របៀបអត់ផ្កគាត់ទៅបាទលើកឡើងតែគាត់មានជំងឺគាត់ជាជនអីតែនេះទៅជួយគាត់ដោយចាស់ចរិយទៅជួយគាត់ប៉ុន្តែបើគាត់នៅមានកម្លាំងឃើញអត់អត់ឲ្យគាត់ប្រឹងដោយរបៀបគាត់ព្រោះម៉ោងនេះម៉ោងដែលយើងត្រូវសំលុយដើម្បីខ្ញុំបង្កើតរបបខ្ញុំទៅជួយគាត់វិញនៅពីតែគាត់ចាស់ទៅអញ្ចឹងខ្ញុំអត់ធ្លោដល់បើយើងអាចទេណាបាទបងប្អូនទៀននៅបញ្ញាបាត់កដហើយខ្ញុំ នស so like, like, ំលួយខ្ញុំរៀននិងធ្វើការតាំងពីញ្ញាបត្រខ្ញុំទទួលបានញ្ញាបត្របានបណ្ឌិតគ្រប់គ្រងពាណិជ្ជកម្មបណ្ឌិតគ្រប់គ្រងរដ្ឋបាលសាធារណៈចង្កល់ខ្ញុំរៀនដល់បណ្ឌិតគ្រប់គ្រងច្បាប់គឺខ្ញុំរៀនបណ្ដាធ្វើការបណ្ដាបាទពេលដែលខ្ញុំរៀននិងធ្វើការយកលួយទៅអភិវឌ្ឍផ្នែកធនធានមនុស្សហ្នឹងហើយចុងក្រោយខ្ញុំសល់លួយច្រើនមានប្រជាជននេះសល់លួយច្រើនគួសសម្បាទអញ្ចឹងលួយនឹងបានមកពីណាគឺការសំ។ឥឡូវយើងគិតតែ50 50មួយខែមួយឆ្នាំបាន600 បាទមួយឆ្នាំបាទបើប្រឹងខ្ញុំជឿថាបានលឺនឹងដើម50សម័យនេះមិនបបាក់ទេបាទបាទកុំទៅលេង iPhone ទី5 10ទី6 10ទៅកុំកុំលេងពេកកើមមបានព្រោះមនុស្សដែលវារៀងល្អនឹងវាវាអាស្រ័យទៅលើយើងហូបចុករូបគ្រាន់ហាត់កីឡាទេវាមិនមែនលឺកើអើសេរីថ្មីទេបាទនេះដល់ការល្អអីល្អនឹងវាល្អរបៀបផ្សេងប្រាល្អខ្លាំងល្អគេធ្វើម្បាននឹងគឺល្អសុខភាពនឹងឯងបាទអញ្ចឹងពេលយើងគិតមើល600ចូលបើរៀនបញ្ញាបត្រធម្មមចប់ ទីប so ំផុតក៏4 5ឆ្នាំឯងពូរៀន4ឆ្នាំ6 5ដ3000បាទ5ឆ្នាំសោះ3000ណា3000អាចបើហាំងពីនេះអីហាងអត់សោះឲ្យបានមួយបាក់ហើយបានមួយស្ទៀមបាទហើយស្មាត់ទោះបើបន្ទាល់ពេជ្រនោះក៏3000ហ្នឹងអាចទៅធ្វើស្អីមួយបើអ្នកដែលថាអន្សោមហ្នឹងពើគ្មានប៉ិអញ្ញាបាត់ថ្មៃទៀត3000ហ្នឹងក៏សឹងតែទឹកបងជំនួសឡាន10000បាន30%ហ្នឹងគឺ3000អាចទិញឡានមួយរົດបានដែរបាទចុះបើយើង 5ឆ្នាំមក0បាទ10ឆ្នាំក្រោយមក0ទៅធ្វើអីនោះគ្មានអីក្រៅពីតែធ្វើការងារដែលប្រើកម្លាំងនេះអញ្ចឹងបានខ្ញុំឲ្យជា conclusion ទី1ប្អូនត្រូវចូលរួមក្នុងសង្គមប្របានច្រើនដើម្បីយកប័តពិសោធន៍ទី2ធ្វើការងារឲ្យប្រយ័ត្នមែនតើការងារធ្វើប្រយ័ត្នការងារខ្លះធ្វើក្រន់តែបានមកប៉ុន្តែការងារនេះអនាគតវាអត់វែងឆ្ងាយទេអញ្ចឹងបើពេលដែលយើងរៀនយើងទៅធ្វើការងារដែរការងារនឹងវាចំពេលអនាគតវែងឆ្ងាយគឺវានឹងអាចបានផលបាទបន្ទាប់មក មានទំនាក់ទំនោខ្ញុំតានេះមនេះអនទំនាក់ទំនោខ្ញុំមានលุยមានអីគូសំមកដល់ពេលនេះគឺខ្ញុំបកកែទំនាក់ទំនោមនេះខ្ញុំបកកែទំនាក់ទំនោខ្លាំងអញ្ចឹងបានជានៅក្នុងសង្គមនេះអាចថាគេស្គាល់ខ្ញុំច្បាស់ដោយសារខ្ញុំទំនាក់ទំនោទេខ្ញុំចូលរួមនឹងធ្វើការទំនាក់ទំនោអញ្ចឹងសរុបមកបងអូនត្រូវតែចូលរួមបងអូនត្រូវតែមានទីណាក់ទំនោប្រូនត្រូវតែមានគូការនៃការសន្សំលុយឲ្យច្បាស់លាស់ហើយសំខាន់បំផុតទៀតនេះខ្ញុំអាចហិ່ນនិយាយបានថាបើពីទួចមកខ្ញុំមិនដឹងទេ តែនៅក្នុងអាយុមួយយ៉ាងហោចណាស់បើសិនជា15ឡើងទៅគាត់តែមានអังกฤษហើយរៀនភាសាដូចខ្លួនឯងហើយខ្វះមិនចាំជាងគិតទៀតបាទហ្នឹងជាការបផ្សាយបាទអរគុណច្រើនបាទ